អូដល់រស់ហ្នឹងហ៎បាទបាទអូនអង្គុយសិនណាក្មួយមួយពូពូសុំសួនបន្តិចណាមួយណាអូក្មួយក្មួយសិនដល់ណាហើយក្មួយឈ្មោះអីក្មួយឈ្មោះអីកូនវិចិនបូរ៉ាវិចិនបូរ៉ាហើយហើយក្មួយអាយុប៉ុន្មានហើយ12ឆ្នាំក្មួយមួយអាចរៀបរាប់អាហេតុការដំបងផុតឲ្យពូហ៎ព្រោះអីពូផុសលើពេកពូហ្នឹងគេមើលច្រើនណាក្មួយដើម្បីឲ្យខ្ញុំមានបងប្អូនយើងគាត់ជួយជលួយជកអីចឹងណាបងមិនខ្ចួយមួយដំបងមិនខ្ចួយមិនដំបងគេហៅមកក្រោយអត់ណាទេទុកពៀបអុកហើយទឹកចោលហើយទឹកចោលហើយលិចទឹកខ្លាប់ហ្មងហើយខ្ញុំប្រាប់អាមនីឲ្យដកតាបចាញ់ញាតអត់ទេមនីដែលស្លាប់ហ្នឹងឯងជលួយមួយខ្មួយមិញហ្នឹងឯងចាបាទហើយវានៅឲ្យគេតោងអូហើយទាំងអស់មកអ្នកនៅលើទូកមួយ12ទៅ13 14ណាសើសើអាយុក្មេងៗទៅក្មួយចឹងហ៎ក្នុងការធំជាងខ្ញុំអូទៅរៀនដូចគ្នាចឹងបាទក្មួយរៀននៅខាងនោះរៀននៅសាលាណាទៅរៀនហ្នឹងសាលាអាមេរិកកាំងសាលាអាមេរិកកាំងអូចាហើយពួកក្មួយមានបងប្អូនម៉ាអ្នក3នាក់អូទៅរៀនសាលាហ្នឹង3នាក់អូហើយពេលលេចហ្នឹងម៉ោងប្រហែលប៉ុន្មានជុំវិញហ្នឹងពិតប្រាកដ6.7 35ไอ้ขมุยຫມိတ်ບານເນື້ອມີຊີວິດຮູ້ນີ້ເມື່ອປູຈ້ອງດັງໃຫ້ສຳນາງຫມອງຂມຸຍໂອ້ຍສຳນາງຮໍຄມຽນນີ້ນີ້ຊີວິດຄ ্লাই ນະຂມຸຍຕຶກຽງໂຕຍົມບໍ່ກະຕາຈ້າຫໍຈິງທີ່ເກກໍອ້າຍກິຕາອົງຈັ່ງໂອ້ໃຫ້ຖ້າຫມိတ်ຕິຂມຸຍຫາຍຫມိတ်ໃຫ້ຫມိတ်ຍົມຫາຄງາມາຍາຈ້າຫໍຕຶກອົງເບຍຍົມຄືຍົມບໍ່ດາຄົນມາຍາທະຈຶງຫຸງວີຕະດາກູກໄດ້ອໍອັດມີທະຈຶງເດຈ້າມາດາກູກຫມອງຈ້າຢູ່ເຫຢູ່ເຫໄປນັ້ນມາພ ્લા ນអញ្ចឹងអ្ហ៎ក្មួយកដាលទលេមកពេលលិចហ្នឹងហ៎ចាងបាយក្មួយអើយហេជុំម្ចាស់ទូកមិនក្មួយម្ចាស់ទូកម្ចាស់ទូកពូរីហ្នឹងຫາទៅដល់គោកមុនគេទីនោះអូអញ្ចឹងមានន័យថាម្ចាស់ទូកនៅរស់ទេចាអូក្មួយអើយក្មួយជីវិតក្មួយថ្លៃណាស់ហេពេលលិចភ្លឹបជាងក្មួយលឺសំឡេងស្រែកអីជួយអីទេអត់លិចភ្លឹបហ៎ចាអត់មានណាជួយណាពេលហ្នឹងហ៎អត់អូអឡូយលោកនិយាយទៅបើតលេនេះបើមិនវែងប្រមាណទេបាទខ្លីដែរទេនោះយំមកបងប្អូនអើយយំទៅហឹងអង្គពេញភូមិហើយភូមិនេះភូមិកោះចម្រើនហើយលើក្មួយបាត់ភ័យនៅក្មួយពួកបាត់ហើយក្មួយណោះហ្នឹងហើយចាំប្រមាណអ្នកសរុបទាំងអស់លើទូកប្រហែលជាប៉ុណ្ណា13ទៅ14សិនអាយុក្មួយអាយុប៉ុនប៉ុនក្មួយទាំងអស់ខ្ញុំការខំញោម14 15អូ14 15ណោះមួយឯងសំដងក្មួយអើយមែនសំដងមែនតើហ្មងណាជីវិតជីវិតថ្លៃណាស់អូជីវិតអីក៏ថ្លៃមែនលោកហើយបាទបងប្អូនណានេះគឺជាសម្ដីពិតហ្មងរបស់ក្មួយស្រីស្លាប់នឹងបងប្អូនដូនមួយចាអូអ្នកស្លាប់នឹងបងត្រូវទេបងបងបងក្មួយក្មួយស្រីនៅនោះនេះតែបងប្អូនបងប្អូនបកើតឪពុកឪពុកបងប្អូនបកើតហ្នឹងហើយខ្ញុំជួបដែរមិញឪពុកឲ្យមុខដូចគ្នាទៅឪពុកហេអត់ដែរមានរឿងអញ្ចឹងឯងក្មួយអត់ដែរព្រោះនៅនេះអត់ដែរមានលេខទូកលេខអញ្ចឹងប្រវត្តិសាស្ត្រណោះហេគាត់លេខភ្លឹបអញ្ចឹងក្មួយភ័យហេអូនតើបងខ្ញុំភ័យដែរអញ្ចឹងហេចាហេប៉ុន្តែក្មួយជាតែបដាយខ្លួនទៅចាបងដងខ្ញុំបដាខ្លួនលេចបដាខ្លួនលេចដល់ពេលភ័យទៅបដាទៅអត់អីលើនេះបដាទៅអត់អត់លេងតែក្មួយចេះហែលទឹកហ៎អត់អាក្មួយចេះហែលទឹកហ៎ចាអូយសំនាងវាលោកហើយលោកអត់ចេះហែលទឹកបដាហើយលេងមកដល់ច្រាំងហ្មងហ៎ចា
អូដូចមានគេជួយណាដូចមានគេជួយណាហើយលោកយាយត្រូវមិនលោកយាយចៅយាយបកើតទេចៅនោះយាយបកើតអូនេះបងប្អូនបើមើលទៅនេះបងប្អូនឃើញនេះបងនេះផ្ទះចដូនមួយដែលក្មួយស្រីមាននៅសល់ជីវិតហ្នឹងណាបាទគឺបងចដូនមួយម្នាក់បានស្លាប់ណាបាទនោះពងអាយុមធឹងអង្គពេញហ្នឹងហើយបាទខ្ញុំមកមិញគឺយំពេញទូកទាំងអស់សិតបាទបងប្អូនអស់គ្នានេះទស្សនវិជ្ជផ្ទះមួយដែលគាត់រកឃើញសពកូនណាលិចទូកយប់មិញបាទនេះសពនៅលើនេះសម្រាប់បងប្អូនយូរមិនសោកស្លាប់នេះ13ឆ្នាំបាទអូស្រីប្រុសប្រុសនោះអានេះហៅអត់ហ្នឹងមែនហៅផ្នែកស្រីហ្នឹងហៅហូចបាទបងប្អូននេះសោកស្លាប់នេះអាយុ13ឆ្នាំបងប្អូន13ឆ្នាំសំណោះបងប្អូនបាទសពនេះអាយុ13ឆ្នាំហើយបងប្អូនបាទគាត់ឈ្មោះអីអូអាយុ13ឆ្នាំខ្ញុំអូមកទូកនឹងគ្មានត្រឹមទៅទាំងអស់ហ៎ជាងមួយអ្នកមកទូកហ្នឹង6 10អ្នករស់5ស្លាប់11កូនឯងបងត្រូវយកកូនឯងខ្ញុំក្មួយអូត្រូវយកក្មួយឪនេះឪនេះអូនេះឪពុកនេះអូយក្មេងអូនណោកូនទី1អូនកូនទី1កូនទី1អូកូន2អានឹងបងអានឹងបងគេបងប្អូនអើយសង្វែកណាស់ខ្ញុំមកមិញឆ្លងដោយំពេញទូកទាំងអស់ឆ្លោតបាទភូមិនេះភូមិអីភូមិអូកោះចម្រើនហ្នឹងហើយស្រុកលើកដែកណោះខេត្តកដាលបាទខេត្តកដាលបាទមានតែតាខំនឹងក្មេងហើយជាងចង់នេះបាទពូវាចេញពីសាលាខ្មែរទៅរៀនអង់គ្លេសនៅផ្សារហ្នឹងពូឲ្យអូទៅរៀនអង់គ្លេសហ៎បាទរៀនពើយប់រៀនកលេសហ្នឹងរៀនណាក់ការបលឯងបាទមក7យប់ឯងណាមួយវាយប់ផងហើយយាយឪពុកនៅក្មេងនេះសំណោះមែនតែនហ្មងណាមិនចាំវិញគ្រូថ្នាក់ហ្នឹងមក6តឡាក់បាទតោះឥឡូវយើងទៅជួបក្មេងដែលនៅរស់អឺផ្ទះក្មេងស្រីផ្ទះម្ដុំណាផ្ទះណាយើងដូនមួយមានថាចដូនមួយមានណាអូចដូនមួយអ្នកស្លាប់នេះហ្មងអឺខ្ញុំសុំជួបគាត់តិចបាទនេះគាត់នៅណាក្មេងអូនេះឪពុកអូចដូនមួយនេះឲ្យហែងឲ្យបងអស់កាយតោះមកបាយតោះអូនខ្ញុំសុំជួបគាត់តិចបាទហើយមានអ្នកជួយអ្នកអីចឹងណាបងប្អូនហើយសំណោះណាលោកហើយមកយំពេញទាំងអស់បាទចឹងនេះផ្ទះដែលបងប្អូនស្រីនៅរស់ហ្មងហ៎អូនេះកូនបងប្អូនហ៎អូដែលនៅរស់ហ្នឹងហ៎បាទបងអូនអង្គុយសិនណាមួយពូសុំសួរបន្តិចណាមួយណាអូស្មួយសំណោះណាហើយក្មួយឈ្មោះអីក្មួយវីចាន់មើលឈ្មោះអីកូនវីចាន់តាអើក្មួយមានអីត្រូវនិយាយទៀតទេក្មួយអស់ហើយអញ្ចឹងហ
ហើយឈ្មោះយានៈទីម៉ានឆ្នាំនេះទី6ណាទី6នៅសាលាណាសាលាសាលាអីឈ្មោះសាលាកោះចម្រើនហ្នឹងឈ្មោះសាលាអីសាលាបឋមសិក្សាហ៊ុនសែនកោះចម្រើនចាហើយក្មួយធម្មតាក្មួយឆ្លងទៅរៀនអង់គ្លេសរងថ្ងៃអញ្ចឹងហ៎ចាហើយមិនដែលមានហេតុការអីអញ្ចឹងកើតឡើងទេតើក្មួយអូយហើយបាត់ភ័យក្មួយណាក្មួយឲ្យរស់វិញហើយក្មួយឡើងស្លាប់ហើយអាយុវែងណានិយាយអាយុវែងនេះអូក្រៅខ្លួននឹងពេញនេះខ្ញុំខ្ញុំទៅនេះនឹងនិយាយទៅមើលគួរមើលអីផងបាទនិយាយទៅមានអីជួយហ្មងអាចរយៈណានិយាយទៅអាយុប៉ុណ្្នឹងហើយគាត់ថាគាត់ចេះហែលទឹកផងបងប្អូនមកជិះម៉ូតូប្រាប់បងប្អូនឲ្យទៅជួយបងប្អូនមួយទៀតអូពេលឡើងដល់គុកចាជិះម៉ូតូជិះម៉ូតូជិះមកនេះហ្មងប្រាប់ហ៎ចាអូមួយនេះផងលោកលេខទុកលេខទុកប៉ុន្តែពេលដែលមនីលេខទឹកស្លាប់យដុលមួយអត់តន់ដឹងមនីស្លាប់ណាស់ហ៎អត់តន់ដឹងទេហ៎គណៈបាត់អញ្ចឹងពេលលេខភ្លឹបលេខភ្លឹបគឺបាត់ខ្លួនទាំងអស់ហ្មងអ្នកនេះមិញហ្នឹងចាអូលេខភ្លឹបនៅហាខ្វាយខ្វាយទៅហ្នឹងខ្ញុំមកដល់អូកូនហើយទៅហៅចុះទៅជួយលេខភ្លឹបបាត់ហើយហៅលេងឃើញមកលេខទូនោះលេខភ្លឹបបាត់ហ្មងចាហើយអូខេអញ្ចឹងដំបូងឃើញហែលខ្វាយខ្វាយគ្រប់គ្នាដែរក្មួយនៅមើលឃើញហ៎ចាសាលាទាំងអស់ក្មួយបាទនេះថាលើកអត់ដែរមានប្រវត្តិអញ្ចឹងផងហ្នឹងអត់ដែរមានប្រវត្តិអត់ដែរមានប្រវត្តិអញ្ចឹងលោកយាយណែអត់ដែរមានប្រវត្តិលេខទូកលេខអីអញ្ចឹងទេចាចាបាទកោះចម្រើនបាទកោះចម្រើននេះហៅកោះចម្រើនដល់អញ្ចឹងក៏អត់កើតបាទលោកយាយបាទបាទស្នោះណាលោកយាយខ្ញុំមកនេះឃើញយំពេញទូកទាំងអស់ស្ទើរតែមានអ្នកស្ទើរតែបងប្អូនស្លាប់ទាំងអស់ណាខ្ញុំមានដីចកាជែកនៅកគីធំអញ្ចឹងម៉ោង6ព្រឹកនេះខ្ញុំបើកទៅឃើញនៅក្បែរគ្នាដែរអញ្ចឹងបើថាឆ្លៀតមកជួបក្មួយស្រីនេះណាក្មួយស្រីនេះក៏ឲ្យសំណាងជីវិតឲ្យសំណាងមែនលោកអើយបើអត់បើចេះហែលទឹកមិនអីលោកយាយថាក្មួយអត់ចេះហែលទឹកទៀតណាជីវិតអីក៏ថ្លៃម្លេះបាទគាត់ថានេះហីរដងពេលនេះអញ្ចឹងថាលិចចុះពីដើមក្មួយចេះដែលហែលទឹកហែលអីហ៎តាហានដែរតាហានដល់បានហើលលេខហើលលេខអូហើលលេខលើកនេះលេងមកដល់គោកហ្មងចាដូចមានអីជួយណាក្មួយណោះមួយមានជឿអញ្ចឹងឯងក្មួយជឿណាក្មួយណោះដូចមានអីជួយជីវិតក្មួយក្មួយណោះចាអូក្មួយហ្នឹងហើយបងចឹងបងប្អូនទាំងអស់គ្នាដែលកំពុងមើលផេករបស់ខ្ញុំណាបងប្អូនបាទនេះជាក្មួយស្រីណាក្មួយស្រីបងប្អូនចង់បរិច្ចាគជួយអីដល់គ្នាព្រោះគ្នានេះក្រណាស់អត់មានអីទេផ្ទះហោះបាទអឺម្ដាយក្មួយធ្វើអីធ្វើការអីក្មួយធ្វើចំការឪពុកធ្វើចំការដែរបាទហើយត្រូវជាចដូនមួយរបស់អ្នកស្លាប់ណាបាទគាត់មានបងចដូនមួយឈ្មោះមនីហ្នឹងគឺស្លាប់បាត់បង់ជីវិតឯនោះម៉ែឪពុកកំពុងយំសោកពេញផ្ទះហ្នឹងហើយផាទីណាដែរបងប្អូនដែរមួយទៀតណាគេក្មួយផាទីណាហ្នឹងចដូនមួយដែរចាស្លាប់ដែរចាដាក់ទៅដល់ក្នុងស្ពាននោះលោករកឃើញហ៎ចាអូមានន័យថាក្មួយបាត់ចដូនបាត់បងចដូនមួយពីរនាក់បាទចដូនមួយពីរនាក់ទីណានោះស្រីប្រុសក្មួយប្រុសដែរអាយុប៉ុន្មានអាយុ14ឆ្នាំហ្នឹងហើយស្លាប់គាត់ចដូនមួយគាត់ស្លាប់ពីរដែរបងប្អូនណាហ្នឹងហើយចឹងបងប្អូនដែលចង់ជួយបរិច្ចាគអីបាទចាំពូសុំលេខទូរស័ព្ទមួយមកក្មួយណាបាទជួយក្មួយជួយចដូនមួយអីហ្នឹងហើយទាំងអស់គ្នាហ្នឹងណាព្រោះនេះសោកនេតកម្មនេះគឺខ្ញុំមកខ្ញុំពិបាកក្នុងទ្រូងហើយលុយបាទហើយមិនដឹងហើយបងប្អូនឮក្មួយស្រីនិយាយហើយគឺអូយវេទនាផ្លូវចិត្តណាបងប្អូនទាំងអស់ក្មួយបងប្អូនម៉ាក់នេះ
3 3នាក់មួយបងគេហ៎ចាខ្ញុំប្អូនគេមកអូនគេបងបងអាយុប៉ុន្មានហួយបងខ្ញុំអាយុ13បង13ចាខ្ញុំ12អូមួយ12ចាបាទនេះគឺជាផ្ទះរបស់ក្មួយស្រីណាឪពុកម្ដាយរស់រសារធ្វើចំការអត់មានអីទេបាទនេះផ្ទះគាត់បាទកម្មចដើក៏ពុកអស់ដែរបាទកម្មចដើពុកអស់ដែរជាផ្ទះឈើនៅក្នុងភូមិកោះចម្រើនណាបងប្អូនចាបាទកោះចម្រើនណាបងប្អូនណាហើយជាប់ផ្ទះរបស់ក្មួយស្រីហ្នឹងគឺផ្ទះចដូនមួយមានន័យថាឪពុករបស់ក្មួយស្រីនឹងជាបងប្អូនបង្កើតនឹងគ្នាហើយបានស្លាប់បាទបានស្លាប់បាទបានស្លាប់ណាបាទឈ្មោះមនីនេះសពកំពុងតែដាក់នៅលើនេះឈ្មោះមនីណាចឹងបងប្អូនសពរស់ជនដែលចង់ជួយបាទសពប្អូនមនីនឹងមួយទៀតឈ្មោះទីណាចឹងហ៎ស្លាប់ដែរហ្នឹងណាទីណាដែរហ្នឹងហ៎ហ្នឹងហើយបងប្អូនអាចចូលរួមបរិច្ចាគបានណាបាទនេះឪពុកបាទឪពុកហ៎ពុកពងតានេះពុកសំណោះណាពុកហ្នឹងតានេះណាហ្នឹងហើយក៏ថាចិញ្ចឹមមកបានប៉ុណ្ណឹងហើយអើយប៉ុណ្ណឹងហើយលួងទឹកទៀតឯងនាំដាច់ខ្ចល់នេះមិនដាយហ៎បណ្ដាយាយហ៎បាទអូនេះដាច់ខ្ចល់ចៅខ្ញុំអើយឲ្យគ្នាប៉ុណ្ណាទេលោកអើយលោកតែនេះបបាន់ណាទេចៅយាយអើយចៅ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 អើយខ្ញុំផលឡើងចង់ការបងអូឡាសោកនេះកម្មនេះគឺបើថាមិនដែលមានទេនៅលើកោះនេះដែលមានទេបាទឲ្យខំចាំមក7 10ឆ្នាំហើយបងប្អូនឃើញស្លាប់អញ្ចឹងបាទចដូនមួយមកចដូនមួយរបស់ក្មួយស្រីដែលនៅរស់រៀនមានជីវិតហ្មងហើយនេះយំត្រឹងកពេញហើយនិយាយចដូនគាត់យំហ่ะចដូនគាត់កំពុងយំហ่ะបាទចដូនបកកើតកំពុងយំនេះចិត្តយើធ្វើម៉េចយាយអូយចៃខ្ញុំឲ្យបដោបដាចៃមួយហ្នឹងឥឡូវវាទៅហើយអូត្រូវជាមីងណាត្រូវជាមីងអមីងអំមកបាទមកបងណាយទៀងទៀងទៅក្នុងនេះណាបងរកឃើញទាំងអស់ប្រហែលអ្នកឯងបងមានដឹងទេបង
រកឃើញសពរស់ហើយម៉ានេះអីបឹងទេខ្ញុំបងរកឃើញម៉ានេះទេនេះមិនខ្ញុំអីរកឃើញទាំងអស់ហើយម៉ានេះអូនរកឃើញ6សព3ទៀតរកឃើញ6នៅសល់3អញ្ចឹងស្លាប់9ណាបាទបាទអត់ស្លាប់តែ9នេះឯងបាទបានដល់ប៉ិនក៏ដល់ឃើញ2នេះហើយយុបបាញ់អូអញ្ចឹងសរុបស្លាប់គឺ11នេះបាទស្រីតែ1ទេស្រីតែ1ទេហ៎បាទស្រីតែ1ទេហ៎2 3 3អត់ដល់ឃើញចង់ស្លាប់តែ1នេះបាទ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 ស្លាប់11នាក់បងប្អូនអើយយុគមិញនេះគឺថាក្មេងពីអាយុ12ទៅហូត17ឆ្នាំទាំងអស់14ចុះក្រោមអូ14ឆ្នាំចុះក្រោមណោះណាបងប្អូនអើយបាទនិយាយទៅនេះផ្ទះរបស់ក្មួយស្រីដែលនៅរស់នៅមានជីវិតហ្នឹងណាក្មួយស្រីហ្នឹងបាទហើយជាប់គ្នានេះគឺផ្ទះចដូនមួយឪពុកហើយឪពុកបងប្អូនបកកើតតែម្ដងបងប្អូនបាទបងប្អូនអើយយំទៅហឹងពេញភូមិហើយបងប្អូនអើយបាទភូមិកោះចម្រើននេះហ่านិយាយទៅមិននៅមិនឆ្ងាយពីចការជែករបស់ខ្ញុំនៅកូគីធំនេះនៅផ្សារគីធំនេះចាំខ្ញុំឆ្លៀតមកថតជូនបងប្អូនមើលទាំងអស់ហើយនេះគឺបងប្អូនស្រីដែលនៅរស់រៀនមានជីវិតហ្នឹងមិនទាន់បាត់ភ័យបងនឹងក្តៅខ្លួនក៏គប់នេះក្មួយឈ្មោះម្ដងទៀតពូសុំមួយម្ដងទៀតវីចាន់បូរ៉ាបូរ៉ាអាយុប៉ុន្មានក្មួយ12 12ឆ្នាំអូបាទអញ្ចឹងអ្នកស្លាប់គឺក្រោមអាយុ14ទាំងអស់ចាអីបូរ៉ាអីចាន់បូរ៉ាវីចាន់បូរ៉ាវីចាន់បូរ៉ាបាទអាយុ12ឆ្នាំបងប្អូនអើយអត់ទាន់បាត់ភ័យណាគ្នាអត់ទាន់បាត់ភ័យផងនេះក្តៅខ្លួនមើលពូសៀបដៃហ្នឹងហើយលើកឡើងទៅគេបានមកបងប្អូនអញ្ចឹងបងប្អូនជួយ share វីដេអូនេះបងប្អូនណាជួយ share វីដេអូនេះបាទនេះជាវីដេអូដែលខ្ញុំមកថតផ្ទាល់នៅព្រឹកនេះតែម្ដងដើម្បីចែកជូនបងប្អូនទស្សនានៅលើ page ខ្ញុំបាទបាទវីដេអូពិតបាទអត់មានកាត់តទេវីដេអូនេះហើយវីដេអូនេះគឺជាវីដេអូរក្សាសិទ្ធិណាបងប្អូនណាបាទវីដេអូរក្សាសិទ្ធិបាទអញ្ចឹងពូជូនពរក្មួយនេះមួយណាឲ្យក្មួយសុខភាពល្អឡើងវិញណាមួយណាហ្នឹងហើយបាទបាទអរគុណច្រើនហើយពូនឹងផុសវីដេអូនេះហើយមានបងប្អូនណាគាត់ចង់ជួយចង់អីចឹងទៅហើយហ្នឹងហើយក្មួយអើយស្អាតទៀតណាក្មួយស្រីនេះស្អាតហើយមុខអូខេសុខសប្បាយមួយណាពូជំរាបលាហ្នឹងអរគុណច្រើនសង្ឃេព្រះមនាវេទុសពធម្មេតេមេនមោតេកមង្សានុយន្តំអមតពុទ្ធាណំអមតពុទ្ធិយាណមោនមោតំសន្លោះឲ្យបងអូនហើយជាអ៊ីម៉ាំសោបរៈតាំងវត្តាមោរោជាសេតនាអបេមកចាំបានប៉ុណ្ណេះបងអូនហើយងាយទេងាយទៅនាំចាំបានប៉ុណ្ណេះជាយានតោពោធិយាមូលេសញ្ញាណំទេវកណោអេវង្សបង្មុទយោហោវិជ្ជាសុញ្ញមានតវេអបរានិកបាឡង្កេអឺនេះអាបាទនេះគឺជាអូនមនីបាទដែលបានស្លាប់កាលពីយប់មិញដោយបាទលងទឹកណាជាក្មេងម្នាក់ក្នុងចំណោមក្មេងច្រើនអ្នកលោកតាពុំគឺកាច់ឲ្យសំណោះបងប្អូនណាបាទយំបោកខ្លួនណានមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធៈសម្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 មោតស្
និយាយត្រូវមិនដែរនិយាយបកើតអូនិយាយបកើតម្ដាយបោះឪពុកហ៎ចាម្ដាយបោះឪពុកអូជាទួរបាទបាទបាទតាបកើតនេះអូមកចាំបានប៉ុណ្ណេះយាយអើយនិយាយទេប៉ុន្មានឆ្នាំ14នេះហ៎ជួននោះម្ដាយនោះបាទបាទបាទនិរោធាសង្ខារនិរោធោសង្ខារនិរោធាវិញ្ញាណឯងមានយល់សពយល់អីគេយកហ្នឹងមានយល់សពមានអីអត់ទេណាអត់សោះហ្មងហ្នឹងបងនោះបាទបងប្អូនអើយខ្ញុំសង្វាយខ្ញុំបាទខ្ញុំសូមបញ្ចប់វីដេអូត្រឹមហ្នឹងបងប្អូនជួយ share ផងបងប្អូនបាទសំណោះហ្នឹង